អាកាសយានដ្ឋានអន្តរជាតិតារាសាករខេត្តកោះកុងត្រូវការពេលវេលាបន្ថែមទៀតក្នុងការបើកដំណើរការសាកល្បងដែលអាចនឹងឈានដល់ពាក់កណ្ដាលឆ្នាំ2026ដោយសារក្រុមហ៊ុនសាងសង់ត្រូវការបំពេញបន្ថែមចន្លោះខ្វះខាតដែលនៅសេសសល់មួយចំនួនឲ្យបានរៀបរយ អាយុដំសិនច័ន្ទសេរីវុធាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យអាកាសចរស៊ីវិលបានមានប្រសាសន៍ថាក្រុមហ៊ុនសាងសង់កំពុងពន្លឿនការងាររបស់ខ្លួនដើម្បីជួយជំរុញការលើកកម្ពស់វិស័យដឹកជញ្ជូនតាមផ្លូវអាកាសឲ្យកាន់តែល្អប្រសើរជាពិសេសទាក់ទាញភ្ញៀវទេសចរទៅលេងកំសាន្តខេត្តជាប់ឆ្នេរសមុទ្រដ៏ស្រស់ស្អាតជាងគេនៅលើពិភពលោកមួយនេះឲ្យបានច្រើនឡើងបន្ថែមទៀត អាយុដំបានបន្តថាមុននឹងអាចបើកសាកល្បងនេះបានគឺក្រុមហ៊ុនត្រូវពិនិត្យពិចារណាឲ្យបានល្អិតល្អន់ជាមុនសិនជាពិសេសក្រុមការងារពាក់ព័ន្ធបានខិតខំយ៉ាងស្រស់ស្អាតស្រស់ស្រាំធ្វើយ៉ាងណាពន្លឿនការងារនេះឲ្យបានរួចរាល់តាមផែនការកំណត់ដើម្បីឲ្យគ្រប់លក្ខណៈសម្បត្តិមុននឹងបើកដំណើរការនិងឆាប់បានបម្រើសេវាកម្មដឹកភ្ញៀវទេសចរមកលេងកំសាន្តនៅតំបន់តារាសាគរក្នុងខេត្តកោះកុង ម្យ៉ាងវិញទៀតប្រសិនបើក្រុមហ៊ុននៅតែមិនទាន់អាចបំពេញបានតាមលក្ខខណ្ឌតម្រូវការដូចជាការគោរពអនុវត្តបានតាមអនុលោមលភាពនៃស្តង់ដារបច្ចេកទេសនិងសុវត្ថិភាពគឺក្រុមហ៊ុននឹងធ្វើការងារនេះជាបន្តទៀតដើម្បីបំពេញឲ្យបានតាមផែនការកំណត់ បញ្ហាតារាសកលដូចខ្ញុំនិយាយអញ្ចឹងគឺការរំពឹងទុកបោះគាត់ថានឹងមានការបើកសាលបងនៅក្នុងឆមីទី1នៃឆ្នាំ2027ប្រសិនជាអ្វីៗអាចសម្រេចទៅរលូនទៅតាមការគ្រោងទុកប៉ុន្តែការអនុវត្តមិនមែនជាការងាយស្រួលទេសម្រាប់ភាពអនុលោម ក៏ត្រូវការពេលវេលាថែមគឺដើម្បីធានាថាគាត់គោរពបាននូវអនុវត្តតាមភាពអនុលោមបនបញ្ហាសុខភាពនិងសន្តិសុខនៃបានគឺគាត់កំពុងដកដីរត់ជើងទៅការជាមួយក្រុមជំនាញយើងគឺតែពេលវេលាមិនទាន់កំណត់បានទេអាចមានការបញ្ជាពេលតទៅទៀតបាទទៅមុខទៀតបាទ សូមបញ្ជាក់ថាអាកាសយានដ្ឋានអន្តរជាតិតារាសាករដំណាក់កាលទី1ត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុនចិន Tianjin Union Development Group ក្រោមទុនជាង200លានដុល្លារអាមេរិកគម្រោងនេះគ្របដណ្ដប់លើផ្ទៃដីទំហំ218ហិកតានិងមានផ្ទៃដីបំរុងចំនួន1000ហិកតាទៀតក្នុងចំណោមផ្ទៃដីទំហំ45000ហិកតានៅក្នុងតំបន់ឧស្សាហកម្មជាតិបូតុងសាគរផ្លូវរត់របស់ប្រលានយន្តហោះមានប្រវែង 3200ម៉ែត្រនិងទទឹងប្រវែង45ម៉ែត្រដែលមានសមត្ថភាពអាចទទួលការចោះចតយន្តហោះ Boeing 777 និង Airbus 340 ឬ 350 ដែលជាប្រភេទយន្តហោះខ្នាតធំម្យ៉ាងវិញទៀតគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិតារាសាគរក្នុងខេត្តកោះកុងគឺជាផ្នែកមួយនៃគម្រោងអភិវឌ្ឍតំបន់វិសមកម្មទេសចរតារាសាគរតម្លៃរាប់ពាន់លានដុល្លារអាមេរិករបស់ក្រុមហ៊ុនចិនផងដែរ